ទទួលដៃគូឲ្យបងប្អូនមកប្រកួត ថ្ងៃនេះស៊ីតែកញ្ចឹងកទេមើលទៅអូយមកជោគការប្រកួតបាត់ហើយ បាទទឹកទី1រ៉ាវ៉ាទទួលអមឡានសៃដេបង្គោលខៀវចង្តកានសោះស្វាងមកពីប្រទេសឡាវការប្រកួតលក្ខណៈគេពុកសេងនៅលើសង្វៀនលំដាប់អន្តរជាតិទទួលមកបន្តដោយ Cabinet Sport ទីជាយកមកពេញជាតិទឹកបាទសេនេកំពុងសម្រាប់សម្រាប់ឆាក់អាសនៈមួយពីសេនេស្នាក់មួយទៀត ជ្រើមួយមួយដល់ការប្រកួតនេះក្នុងប្រភេទទម្ងន់54គីឡូក្រាមចាក់អាស្រាមពីសៃណេតបាទទឹកឆ្វេងពីសៃណេតមួយបាត់សងពីបាត់តាបាត់ដៃពីសៃណេតស្រាំស្ទីបស្តុំសិនក៏បីល្បីដៃល្បីដៃមួយល្បីដៃឆាក់អាស្រាមមួយទៀតអាយ៉ាបច្ចេកទេសទេបាទសៃណេតក៏ទទួលបានចូលនឹងការបណ្ដុះបណ្ដាលបាទពីគ្រូជំនាញពីប្រទេសចិនការប្រកួតលក្ខណៈគេមកស៊ីដែរហើយនៅយុទ្ធនាការដល់ពេលណាបានដល់ថាហើយបន្តការប្រកួតបាទគឺថាការកយើងកំពុងតែស៊ើបស្ទប់គ្នាមួយមួយសិនព្រេកឆ្វេងស្ដាំបាទទឹកធ្វើពីសែនបាទចូលទឹកគឺប្រាដួនទឹកសងមួយទៀតបាទសែនហើយបើសិនមកទទួលអាចជឿឈ្នះในការប្រកួតនេះអ្នកណានេះត្រូវទទួលការអបអរលើកទឹកចិត្ត50រៀលអូណែ សង្ស័យមកទៀតហើយ ពីទុកណា សង្ស័យហើយ ជាស្រ័យមកបងយើងបាទបន្តការប្រកួតទៀតចាក់ស្រាមកពីសៃណែហើយបើសិនមកសៃណែទទួលដៃគូឲ្យបងប្អូនមកប្រកួតឯអ ថ្ងៃនេះស៊ីតែកញ្ចឹងកទេមើលទៅអូយមកជោគការប្រកួតបាត់ហើយ អូហូយ មួយជាងកញ្ចឹងកមកគូទៀតហើយបងម៉ែបងប្អូន ជាមួយនឹងសៃយ៉ាងវិសាលឡើងសៃណែ ថ្ងៃនេះជួតែកញ្ចឹងកទេ ទូដៃគូឲ្យស្លាប់ថែម1លានថែម50ម៉ឺនគ្រប់1លានបាទសៃនិតលេងរំចាស់ជើងទូសមុទ្របាទផាំងចូលកញ្ចឹងកទេចាត់អាសាំតុកឆ្វេងបាទខ្ញូចអូវល់ខ្ញើបងប្អូនអើយអអនេះលុកឆ្វេងមួយនេះបាទកន្លែងហ្នឹងណាតែសៅយៈវិសាលទាត់បាទវិសាលឯងបានឃើញថាការប្រកួតទាត់នឹងនឹងយ៉ាងណាបាទនេះ បង្គោលក្រហមបានឈ្នះបង្គោលខៀវដោយព្រួយបង្គោលខៀវឲ្យសម្លាប់នៅក្នុងទឹកទី1 អបអរសាទរកីឡាករប្រដាល់គោលបាកម្ពុជាឡើងសៃណេតបាទផ្ដួលកីឡាករមកពីប្រទេសឡា